យើងមើលភ្លើងវាលោត LED ក្រហមរហូតតែពិតវាមានបញ្ហាមកពីវាអត់សាកវាចេញសាកនេះបើវាចេញសាកវាលោតភ្លឺខៀវហើយហើយយើងអាច direct កន្លែងតែមកជើងទី4និងជើងទី5មកលោតខៀវអញ្ចឹងវានៅវាចេញសាកហើយយើងមើលទីនេះជើងទី4តើណានេះជើងទី5យើង direct អញ្ចឹងគឺវាលោតភ្លើងបៃតង IC នេះវាមានតួនាទីសម្រាប់បញ្ចេញភ្លើងមកសាកអាគុយហើយបញ្ចេញភ្លើងមកដើម្បីដឹងថាសាកឬក៏ពេញណាវាមាន transistor ពីរគ្រាប់ដើម្បីផ្លាស់ប្ដូរសញ្ញាពេលសាកមិនសាកកាលណា IC នេះខូចសញ្ញា full អត់មានទេមានតែសញ្ញាសាកដោយសារភ្លើងវាចូលតាមនេះមកវាចូលមកភ្លឺតែភ្លើងក្រហមអត់ភ្លឺភ្លើងខៀវសំណាជា IC ដំណើរការភ្លើងវាចេញវាចូលមកចេញតាម L ឆ្លងកាត់ភ្លើងនេះមកវាចូលមកដល់កន្លែងអំពូលនេះវាចេញសញ្ញា full ពេលយើងសាកពេញ។